បាទសូមជម្រាបសួរបងប្អូននិងមិត្តយុវវ័យទាំងអស់ដែលកំពុងតែស្វែងរកការងារធ្វើនិងកំពុងតែស្វែងរកនៅប្រាក់ចំណូលបន្ថែមបាទក្រុមហ៊ុនយើងខ្ញុំត្រូវការជួយបុគ្គលិកទាំងពីរភេទមិនថាបរិសុទ្ធឬនារីនោះទេឲ្យតែចេះជំនាញខាងផ្នែកដេរនិងថងមួយវិញទៀតចំពោះបងប្អូនដែលមិនទាន់មានជំនាញខាងផ្នែកដេរផងហើយចង់ទៅធ្វើការងារនៅតាមបណ្ដារោងចក្រនោះគឺបងប្អូនត្រូវចំណាយពេលចន្លោះពី 3 ថ្ងៃទៅ7 ថ្ងៃមករៀនជំនាញទាំងអស់នេះធានាថាបងប្អូនអាចទៅធ្វើការងារបានយ៉ាងមានប្រសិទ្ធភាពប្រាក់ចំណូលគឺអាចទទួលបានចន្លោះពី350ដុល្លារទៅ500ដុល្លារក្នុងមួយខែឬក៏អាចច្រើនជាងនេះទៅទៀតអាស្រ័យទៅលើការថែម៉ោងរបស់បងប្អូនសូមបញ្ជាក់រោងចក្រយើងខ្ញុំផ្ដល់អត្ថប្រយោជន៍ជាច្រើនជូនទៅដល់បុគ្គលិកកម្មករដូច្នេះសម្រាប់ពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូមួយនេះហើយសូមជួយចុចប៊ូតុងแชร์ទាំងអស់គ្
លដើម្បីដោះស្រាយជីវភាពគ្រួសាររបស់គាត់ប្រចាំថ្ងៃសម្រាប់ព័ត៌មានបន្ថែមនិងការចុះឈ្មោះសូមបងប្អូនទំនាក់ទំនងមកកាន់ទីតាំងយើងខ្ញុំគឺនៅរាជធានីភ្នំពេញខាងជើងស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍បាយ័នស្ទឹងមានជ័យចម្ងាយ100ម៉ែត្រនៅខាងស្ដាំឡៃឬក៏អាចទំនាក់ទំនងតាមលេខទូរស័ព្ទដែលបានដាក់នៅលើអេក្រង់នេះស្រាប់បាទគណៈពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាមកលឺ